កន្លែងកំសាន្តថ្មីពីទីតាំងក្នុងស្រុកបន្ទាយស្រីមានអាហារឆ្ងាញ់ៗឯទេសភាពធម្មជាតិពិតៗដែលអ្នកទេសចរមិនគួរមើលរំលង ថ្មីៗនេះ Facebook តេឡេបន្ទាយស្រីបានបង្ហាញនៅកន្លែងកំសាន្តថ្មីចំនួន 2 ទីតាំងក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបដែលមានអាហារឆ្ងាញ់ៗឯទេសភាពវិញធម្មជាតិពិតៗដែលទេសចរមិនគួរមើលរំលងពេលទៅដល់ខេត្តសៀមរាបទីតាំងទី 1 គឺរមណីយដ្ឋានបន្ទាយស្រីទេវីរមណីយដ្ឋានថ្មីស្រឡាំងមួយនេះកំពុងតែរៀបចំនិងបើកដំណើរការឲ្យប្រជាពលរដ្ឋភ្ញៀវទេសចរទៅលេងកំសាន្តផងដែរនៅទីនោះមានបរិយាកាសល្អខ្យល់បរិសុទ្ធកន្លែងធំទូលាយម្ហូបអាហារឆ្ងាញ់ៗទទួលការស្នាក់នៅនិងបោះតង់យ៉ាងសប្បាយ ពេលទៅដល់ទីនោះលោកអ្នកអាចអង្គុយញ៉ាំបាយក្រោមម្លប់ត្រជាក់នៅក្រោមដើមភ្ញៀវយ៉ាងច្រើនបែកមេសាខាយ៉ាងស្អាតហើយកង់រទេះគោនៅជុំវិញខ្លួនមើលទៅពិតជាប្លែកអារម្មណ៍ខ្លាំងណាស់រីឯទីតាំងទី 2គឺផ្ទះលំហែសសៃផ្ទះលំហែសសៃជាកន្លែងអាចផ្ដល់នូវរសជាតិជីវិតមួយបែបលក្ខណៈទេសភាពវាលស្រែក៏បែរជើងភ្នំម្ដុំមាត់អូស្ដាប់សំឡេងទឹកហូរដូចដូរតន្ត្រីអង្គុយលេងក្នុងពេលរាត្រីដុតភ្លើងអាំងត្រីហើយ
ទីតាំងទី1គឺបានការចាប់អារម្មណ៍ជាខ្លាំងពីប្រជាពលរដ្ឋពិសេសអ្នកចូលចិត្តដើរកំសាន្តអ្នកស្រឡាញ់ធម្មជាតិជាដើមសូមបញ្ជាក់ថាក្រៅពីទីតាំងកំសាន្តថ្មីចំនួន 2 កន្លែងក្នុងស្រុកបន្ទាយស្រីនេះក៏មានទីតាំងកន្លែងកំសាន្តមួយចំនួនទៀតផងដែរពីនាងខ្ញុំស្រីណិតដឹកថាមញូស